ខ្មោចស្រីវ័យ18ឆ្នាំម្នាក់ត្រូវបានគេលួចកោះចេញពីភ្នោសង្ស័យយកទៅរៀបការសាកសពនារីចិនអាយុ18ឆ្នាំត្រូវបានគេលួចកោះចេញពីភ្នោដោយមិនដឹងមូលហេតុបើតាមប្រពៃណីជនជាតិចិននៅពេលដែលកូនកំឡោះក្រមុំដែលបានស្លាប់ទាំងមិនទាន់រៀបការហើយក្រុមគ្រួសារមិនបានយកសពនោះទៅរៀបការច្បាស់លាស់ប្រលឹងនឹងនៅមិនស្ងប់ទេយ៉ាងណាមិញកាលពីឆ្នាំ2015សាកសពស្ត្រីវ័យ14ឆ្នាំម្នាក់នៅក្នុងភូមិមួយស្ថិតនៅក្នុងខេត្តសានស៊ីភាគខាងជើងប្រទេសចិនគ្រួសារសពនៃស្ត្រីដែលមានវ័យអាយុ18ឆ្នាំនេះគឺបាននិយាយថានាងត្រូវបានគេបញ្ចុះចិត្ត2ទសវត្សរ៍មកហើយដែលនៅក្នុងនោះគឺគ្មានរបស់ដែលមានតម្លៃទេពួកគេក៏បាននិយាយថាធ្លាប់មានជនចម្លែកមកលេងផ្ទះរបស់ពួកគេដើម្បីធ្វើការទិញសាកសពរបស់នាងប៉ុន្តែពួកគេបានធ្វើការបដិសេធបើតាមជំនឿអាពាហ៍ពិពាហ៍ខ្មោចដែលអ្នកស្លាប់មិនទាន់បានរៀបការនោះប្រលឹងរបស់ពួកគេមិនអាចទៅរស់នៅជាមួយនឹងដូនតារបស់ពួកគេបានឡើយបើសិនជាកូនស្រីរបស់ពួកគេនៅពេលដែលបានស្លាប់ទៅហើយមិនទាន់បានរៀបការនោះខ្មោចកូនស្រីរបស់ពួកគេក៏មិនត្រូវបានអនុញ្ញាតបញ្ចុះជាផ្លូវការបានឡើយសរុបសេចក្តីមកសាកសពដែលបានបាត់នោះគឺសង្ស័យត្រូវគេលួចកោះយកទៅរៀបការខ្មោចនិងខ្មោច